Cambodia Got Talent ระดับการดีปีแวะแปะขนาดประดักโปรดสัปดาห์ดีปีนี้ជាក្រុមរាំ Y2 យុវជន២រូបនេះបានចាប់ដៃគ្នាជាដៃគូពួកគេមានក្តីសង្ឃឹមរួមគ្នាតែមួយគឺចង់បង្ហាញសមត្ថភាពទេពកោសល្យរបស់ពួកគេនៅក្នុងកម្មវិធីបង្ហាញសមត្ថភាពទេពកោសល្យដ៏អស្ចារ្យលំដាប់ថ្នាក់ពិភពលោកក្នុងវគ្គចាត់ Audition ក្រុមរាំ Y2 មានស្ទីលរាំពិសេសមិនធម្មតាយុវជនទាំង២រូបសហការគ្នារាំបានយ៉ាងល្អបច្ចុប្បន្នរាំមានភាពទាក់ទាញទាំងគណៈកម្មការនិងទស្សនិកជនដែលទស្សនាផ្ទាល់មានការពេញចិត្តយ៉ាងខ្លាំងចំពោះអ្វីដែលពួកគេបានបង្ហាញហើយគណៈកម្មការក៏មិនបានស្ទាក់ស្ទើរក្នុងការផ្ដល់ Yes ដល់យុវជនទាំង២រូបនេះឡើយពួកគេបានបោះជំហានដោយក្តីរីករាយចូលទៅកាន់វគ្គចាត់ Countdown អ្វីដូចជាក្តីរំពឹងទុករបស់ពួកគេគណៈកម្មការនៅតែពេញចិត្តហើយបានផ្ដល់ឱកាសឲ្យបោះជំហានជាបន្តចូលមកក្នុងវគ្គ Live Semi Final សប្តាហ៍ទី3នេះពួកយើងមកពីក្រុម Y2 ពួកខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តនិងសប្បាយរីករាយខ្លាំងមែនទែនដែលបានចូលវគ្គ Live Show ហើយពួកខ្ញុំនឹងត្រៀមអ្វីទៅថ្មីក្នុងវគ្គ Live Show នេះផងដែរបាទសង្ឃឹមថាបងប្អូនជួយ Vote ឲ្យពួកខ្ញុំទាំងពីរនាក់ផងដែរបាទឥឡូវនេះពួកគេបានត្រៀមខ្លួនរួចជាស្រេចដូច្នេះសូមស្វាគមន៍ដល់ក្រុមរួម Y2 នៅក្នុងពេលនេះ Cambodia's Got Talent រដូវកាលទី2វគ្គពាក់កណ្ដាលផ្ដាច់ព្រួតសប្ដាហ៍ទី3You
another experience. When it comes to my mouth, when it comes to my mouth, when it comes to my mouth, when it comes to my mouth. កូនប្រុសស្រីទាំងឡាយជួយដល់ក្រុមវ៉ៃធូបាយលយថងស្ដាយទៅចាប់គ្រប់គណៈកម្មការនេះកម្មការនេះលយអស់ស្ទះហ្មងទាំង5ស្មើគ្នាបាទតែដៃម្ដងទៀតបាទផ្ដល់កម្លាំងចិត្តមួយបាទតើខាងណាមេក្រុមបាទបាទសបរោះសង្ហាប្រោះសង្ហាខាងណាហ្នឹងមេក្រុមដែលគាត់ដែលអត់អីគេគេធ្វើច្រត់ដៃវល់វល់ហ្នឹងមិនខាងហ្នឹងហ៎បាទបងតែច្រត់ម្ខាងហ្នឹងមិនអញ្ចឹងហ៎បាទបងអត់មានឡើងសាច់ដុំម្ខាងហ្នឹងដៃអត់ទេឡើងដល់បងឡើងឡើងតែម្ខាងហ្នឹងឡើងទាំងសងខាងមកអាយ៉ាអូអរំអីដែរអូនថ្ងៃនេះបានសម្ដែងមុខគណៈកម្មការទាំង5ហើយនឹងបាទទស្សនិកជនបាទច្រើនរាប់លានអ្នកកំពុងទស្សនាបាទថ្ងៃនេះផងដែរពួកខ្ញុំទាំងអស់គ្នាមានអារម្មណ៍ថារំភើបហើយក៏មានអារម្មណ៍ថាក្រក្ដួលនៅក្នុងចិត្តព្រោះអីពួកខ្ញុំទាំង5នាក់គឺរួមដើម្បីបង្ហាញនៅសមត្ថភាពចែកជូនទៅដល់ពុកម៉ែបងប្អូនកិត្តិយសទាំងអស់ឲ្យបានទស្សនាផងដែរហើយពួកខ្ញុំទាំង5នាក់នឹងសប្បាយចិត្តរីករាយដែលបានសម្ដែងឈរទៅលើឆាក God Thailand ពិភពលោកមួយនេះផងដែរបាទបាទអរគុណហើយណៃថៃលោករ៉ាស៊ីមានឃើញហ៎ចេះនិយាយខ្ទប់មីក្រូស្អុយហ៎ភ័យអីអូនភ័យអីរំភើបអីឬក៏មិនបាទហត់ទេអូបាទបាទអរគុណបាទឥឡូវសូមអញ្ជើញបាទគណៈកម្មការបាទមានយោបល់បាទសូមអញ្ជើញគណៈកម្មការពិសេសមុនតែម្ដងសូមអញ្ជើញលោកណប់អៃរិនអរគុណអឺបងធ្លាប់តែមើលកម្មវិធីបរទេសឃើញថាក្មេងៗនៅស្រុកគេមានភាពដូចថាប្រកែនៅក្នុងការរួមក៏ដូចជាក្នុងការបង្ហាញពីសមត្ថភាពផ្សេងៗប៉ុន្តែដូចបងនិយាយអញ្ចឹងគឺបងពិតជាមានមោទនភាពដោយសារកូនខ្មែររបស់យើងបច្ចុប្បន្នគឺពិតជាមានសមត្ថភាពល្អហើយមានការក្លាហានមានការសាមគ្គីគ្នាបង្កើតឲ្យមានការហាត់រួមក៏ដូចជាការងារផ្សេងៗដែលបង្ហាញឲ្យទស្សនិកជនបានឃើញពីសមត្ថភាពរបស់យើងដែលយើងខិតខំប្រឹងប្រែងនៅក្នុងថ្ងៃនេះផ្លៃភ្នែកសម្រាប់បងដែលបងប្អូនទាំង5ពីមុនបងឃើញរំតែ2នាក់ឯងត្រូវទេវគ្គមុនបាទបងបាទប៉ុន្តែវគ្គនេះគឺមានជាក្រុម5នាក់ហើយបង្កើតក្បាច់រាំគឺថាមានការបែងចែកកលាហើយមានការកាត់ភ្លេងគឺច្រើនបត់ចូលទៅក្នុងនឹងហើយក្បាច់រាំគឺប្លែកៗរហូតគឺពិតជាប្រកែមែនសំសាសាណាប៉ុន្តែបើសិនយកឲ្យស្រុះគ្នាកាយវិការក៏ដូចជាកម្លាំងឲ្យស្មើគ្នាជាងនឹងបន្តិចទៀតរឹតតែល្អប៉ុន្តែបងជឿថាបងប្អូនខិតខំប្រឹងប្រែងអស់ពីសមត្ថភាពហើយក៏ជូនពរឲ្យបងប្អូនទទួលបានជោគជ័យពីទស្សនិកជនដោយការបោះឆ្នោតអរគុណអូនបាទអរគុណដល់គណៈកម្មការកិត្តិយសជាបន្តសូមជ័យចាច់ក្រុមបាទបាទអរគុណបងប្អូនទាំង5នាក់កាលមុន2នាក់ឥឡូវថែម3នាក់មកទៀតអាចបង្កើនសមត្ថភាពរួមរស់រវើកាលជាងលើកមុនតែសូមសរសើរដល់បងប្អូនបានរើសខោអាវឲ្យមុខអីពាក់មកធ្វើឲ្យទស្សនិកជនយើងមានការចាប់អារម្មណ៍មែនទែនបាទហើយអូនហាត់ប្រហែលឆ្នាំហើយអាក្បាច់ហ្នឹងពួកខ្ញុំនឹងហាត់ឡើងមកនៅក្នុងឆាកនេះរយៈពេល3ថ្ងៃលោកពូ3ថ្ងៃបាទលោកពូសុំដៃអូននៅស្ងៀមតិចណានិយាយមកខាងអានេះគេទ្រលាប់គេហ្នឹងអញ្ចឹងហើយចាប់ដើមរួមអញ្ចឹងម្ដាយឪពុកអូនមានដែលកាត់កាលអីទេអត់ទេគាត់តែងតែពេលខ្លះគាត់តែងតែប្រាប់ដែរថាខ្លាចកូនអត់បានរៀនខ្លាចកូនអត់បានមានការងារធ្វើតែធ្វើម៉េចចិត្តពួកខ្ញុំស្រឡាញ់ទៅខាងសិល្បៈរាំមួយនេះខ្ញុំចង់ឲ្យពុកម៉ែបងប្អូន
ជួយលើកស្ទួយជួយគាំទ្រដល់សិល្បៈរាំទូសិល្បៈរាំនេះវាមិនមែនបកខ្មែរវាមិនមែនខ្មែរជាអ្នកបង្កើតតែកូនខ្មែរអាចធ្វើបានដែរគាត់ថាកូនបងបើគេនឹងរាំនឹងដែរជាសាលាណាតទៅរាំទៅខ្ញុំប្រាប់ថាកុំសមត្ថភាពយើងទៅកើតណាមិនចង់ទៅឲ្យបដោយបាទបានជាស្ថាពរមែនបាក់តានេះបាទបាក់ហើយដល់ពេលនេះយើងអត់ខកយកអត់ខឹងទេពួកគេចង់បាទទៅពេទ្យទៅអីព្យាបាលទៅឥឡូវនេះគាត់ថាសួរទៅចង់ទៀតគេថាអត់ទេគេថាជប់ហើយអញ្ចឹងបាទអរគុណដែលឃើញបងប្អូនគេថាទោះបីជាម្ដាយឪពុកគាត់ថាមិនប៉ុន្តែយើងជំនះគិតអ្វីដែលយើងត្រូវល្អបាទកុំឲ្យតែយើងប្រព្រឹត្តអំពើអីសង្គមគេស្អប់ពើមណាបាទជូនពរបងប្អូននៅក្នុងរាត្រីនេះសូមឲ្យទស្សនិកជនបោះឆ្នោតបានច្រើនបាទអរគុណបាទសូមអរគុណបន្តសូមអញ្ជើញចាច់សវណ្ណអរគុណបងស្រឡាញ់សម្លៀកបំពាក់ការរិះរកហើយការស្លៀកពាក់នេះគឺសមនឹងទីតាំងសមនឹងបទចម្រៀងដែលបងប្អូនចូលមកអញ្ចឹងនោះក៏សិតសឹងតែជាសិល្បៈមួយដែលល្អមែនតើណាការស្រឡាញ់ហើយស្រឡាញ់សិល្បៈរបៀបនេះគឺជឿថាបងបងសម្រាប់បងចូលចិត្តបងស្រឡាញ់មកឲ្យតែផ្នែកសិល្បៈឬក៏កីឡាឬក៏អីឲ្យតែចំណេញដែលមិនខាតគឺស្រឡាញ់ទាំងអស់ហើយចូលចិត្តអីពេញចិត្តអីធ្វើអូខេបងពេញចិត្តការរួមរបស់បងពេញចិត្តការស្លៀកពាក់របស់បងហើយដូចរិទ្ធគាត់ថាមិនអញ្ចឹងបើសិនជាយើងប្រើកម្លាំងយើងមានហើយប៉ុន្តែគាត់ថាយើងចាយពេលតិចពេក3ថ្ងៃនៅក្នុងការដែលសម្ដែង perform នៅក្នុងការសម្ដែងអត់ត្រូវប្រើពេល3ថ្ងៃទេបងទាំង5នាក់មានសមត្ថភាពប៉ុន្តែបើសិនជាយើងគិតថាពេលវេលាខ្លីពេកសម្រាប់យើងវាអាចនឹងធ្វើឲ្យយើងអត់ល្អដែរមើលទៅដូចយើងខ្វះខាតអញ្ចឹងណាអញ្ចឹងបងប្អូនបំពេញកន្លែងដែលខ្វះខាតទៀតកាន់តែល្អកាន់តែទស្សនវិជ្ជាមួយនេះកាន់តែល្អមែនទែនមកដោយសារតាការស្លៀកពាក់ក្បាច់រាំក៏ល្អហើយនឹងកម្លាំងទៀតក៏ល្អប៉ុន្តែគ្រាន់តែថាពេលវេលារបស់យើងតិចពេកដែរយើងធ្វើការ perform អត់វិហៀងស្ទើរបន្តិចណាប៉ុន្តែបងជូនពរព្រោះបងស្រឡាញ់ណាស់ស្រឡាញ់ការរួមផ្នែកសិល្បៈអញ្ចឹងបងស្រឡាញ់ណាស់ជូនពរឲ្យបងទទួលបានការវត្តឲ្យបានច្រើននៅក្នុងយប់នេះអរគុណបងទាំង5នាក់អរគុណអរគុណបាទជាបន្តទៀតសូមជួយចាច់ KY បាទចំពោះខ្ញុំគឺខ្ញុំសប្បាយចិត្តដល់ឃើញតែកូនក្មួយគឺថាចេះយកក្បាច់រួមល្អល្អហើយម្យ៉ាងទៀតគឺយើងជៀសផុតពីបញ្ហាយើងដើរលេងអត់ប្រយោជន៍យើងមកចូលចាប់ជាអាជីពនេះគឺល្អគឺថាធ្វើសិល្បៈគឺអត់តែសិល្បៈបុរាណក៏បានសម័យក៏បានច្រៀងក៏បានអីក៏បានគឺសំខាន់គឺយើងចាប់អាជីពឲ្យច្បាស់លាស់មកបង្ហាញនៅកម្មវិធី Comedy Scott Thailand នេះគឺល្អមែនទែនហើយអរគុណអត់មានអីទេមានតែជូនពរគាត់ថាយុគនេះឲ្យជោគជ័យផងដែរសូមអរគុណបាទសូមអរគុណបាទបន្តសូមអញ្ជើញចាច់សខីមអើយខ្ញុំអត់មាននិយាយអីច្រើនគ្រាន់តែថាខ្ញុំតសើរជាងគេសុភ័ណភាពនឹងហ្មងចាការតុបតែងខ្លួនចាធ្វើឲ្យប្អូនកាន់តែល្អខ្លាំងបន្ថែមទៀតហើយមួយទៀតនៅពេលដែលប្អូនបាទគីមនិយាយច្រើនមែនអត់ទេស្លៀកអាវជាងមកបញ្ហាជឿហេតុតប៉ែខ្ញុំអត់និយាយច្រើនថានិយាយច្រើននេះចង់មកមកឯឈាមលើឯខ្លួនកំសើប៉ិនពេកល្បីពេញ TikTok លើអីចាឥឡូវខ្ញុំចង់និយាយថាពេលដែលប្អូនបានលើកយកកៅអៅនឹងមកស្លៀកខោរួមខ្ញុំនឹកឃើញដល់លោកខេមរៈសេរីមុនគាត់ច្រៀងអាបត់អីគេកំងដោមានស្នែហ្នឹងហើយអូលួយចាអញ្ចឹងបងសុំសរសើរប្អូនប៉ណ្ណេះរស់លុយបានចា Dancer ឥឡូវមាននាងណាបានលុយច្រើនចង់ជាង Single ទៀតណាអត់បានទេចាអរគុណជូនពរណាសុខសប្បាយហើយជូនពរជោគជ័យអរគុណច្រើនចាអរគុណអរគុណ
អរគុណបងសិនជាប្រិមត្តទស្សនជនពេញចិត្តនៅសមត្ថភាពដ៏ពិសេសរបស់ក្រុមរង Y2 សូមគំរិតចំណាំនៅលេខកូដរបស់ពួកគាត់បានច្បាស់គឺលេខ4ប្រព័ន្ធបើកនេះពេលបន្តិចនេះបងសិនជាលោកអ្នកពេញចិត្តគាត់សូមមេត្តាចូលតារាមីសេកវាលេខ4ហើយផ្ញើសារទៅកាន់លេខ2018បាទជូនពរទៅដល់បងប្អូនក្រុម Y2 ទទួលបានជោគជ័យនៅក្នុងរាត្រីនេះបងណាអរគុណបាទសម្រាប់ខ្ញុំចាស់បាទផ្ដល់ស្នូលទៅដៃផ្ដល់កម្លាំងចិត្តCambodia's Got Talent រដូវកាលទី2វគ្គពាក់កណ្ដាលផ្ដាច់ព្រួតសប្ដាហ៍ទី3សូមអរគុណរកការទស្សនារបស់បងប្អូនសូមចុច Subscribe ដើម្បីទទួលបាននូវវីដេអូថ្មីៗជាបន្តទៀតសូមអរគុណ